ខ្ញុំក្នុងថ្ងៃនេះខ្ញុំមកតស៊ូដើម្បីលៀតខ្មៅពាក់ខ្មៅនេះដើម្បីតស៊ូទាំងព្រៀងទាំងកូននេះជួយរំដោះប្រជាជនខ្ញុំដែលនៅរងទុក្ខវេទនានៅកົບព្រៃសរដោយសាសនាដែលនាយករដ្ឋមន្ត្រីខ្ញុំអាយុ75ហើយខ្ញុំមិនដឹងបានអីជួយជាតិរបស់ខ្ញុំខ្ញុំមានតែការតស៊ូ We're here today to acknowledge and support Black Monday and to encourage the world to put pressure on Hun Sen and the Cambodian government to release the defenders of human rights that have been locked up in prison for no reason.